ព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលសូមព្រះអង្គអត់ទោសបាបដល់ទូលបង្គំទាំងអស់គ្នាសូមកុំនាំទូលបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូលបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូលបង្គំទាំងអស់គ្នាបានឆ្អែតទូលបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអត់ទេចាយញ៉ាំប្អូនញ៉ាំមួយទៀតសៃរត់ញ៉ាំមួយទៀតចប់នេះខ្ញុំយកឲ្យសៃរត់ម៉ានោះនោះអានខ្ញុំយកឲ្យសៃរត់ខ្ញុំយកឲ្យប៉ាំញ៉ាំប្អូនញ៉ាំលើគ្រូមួយឲ្យប្អូនខ្ញុំមួយមីបើនេះឲ្យកបាយអាមួយនេះវាយកឲ្យនេះឲ្យបងទៀតបងមួយអីបងមាក់គាត់ទុកដាក់សោមមើលខ្លួនយើងបែរគាត់យក1000នេះឯងហើយឲ្យវានៅមិញយកវានៅនៅគេមិញគេមិញកូនឯងយកពីលឹកឯងអត់មានតែហេបងភៀញុំមួយទៀតបងភៀញុំអានេះអានេះបងភៀញុំយកឲ្យនោះណាគេមិញយកឯងបងភៀបងភៀញុំវិញមកតាមប៉ុនគូពេកបងភៀញុំមួយទៀតមិញមកពីលឹកឯងពីលឹកនោះអូបងភៀញុំមួយទៀតគូពេកអ ត់បងអានមកនោះបងភៀញ៉ាំមួយទៀតអត់ខ្ញុំហើយ